ោះយើងនេះដែលជាអ្នកជាតិនិយមយើងជាអ្នកស្នេហាជាតិយើងទៅនិយាយបោកប្រាស់គេហ្នឹងណាគេថ្ងៃភៀសខ្លួនមកប្រទេសថៃហើយមីចៅសុផឹងអស់សាច់ណាថ្ងៃភៀសខ្លួនមកប្រទេសថៃហ่ะថ្ងៃទៅមើលបកគោព្រំដែនក៏ដួយម៉ែថ្ងៃអីគេនៅកន្លែងណាមីចៅកចុយខ្ញុំអត់ចូលចិត្តទេអ្នកនិយាយអត់ប៉ັດខ្ញុំប្រាប់បើហើយណាហើយតាមអាណាភេកទូរទស្សន៍អ្នកណាក៏ដែរភេកទូរទស្សន៍ណាក៏ដែរណាខ្ញុំសុំប្រមានលើកនេះខ្ញុំអត់និយាយចំភេកទូរទស្សន៍អ្នកឯងប៉ុន្តែខ្ញុំប្រមានក្នុងនាមអ្នកឯងបង្កើតភេកទូរទស្សន៍និយាយពីបញ្ហាប៉ັດឆ្លោះបញ្ចាំងពីតថភភាពនៅក្នុងសង្គមប៉ັດប៉ັດដើម្បីឲ្យពលរដ្ឋលោកមានជំនឿដើម្បីឲ្យពលរដ្ឋលោកជឿជាក់ណាថាបញ្ហាទាំងអស់នេះគឺជាបញ្ហាប៉ັດអ្នកឯងទៅមើលបង្គោលព្រំដែនថៃក្នុងនាមខ្ញុំជាប្រជាពលរដ្ឋតែខ្ញុំប្រឆាំងដាច់ខាតចាប្រឆាំងដាច់ខាត CLV ខ្ញុំទៅចូលរួមបដកម្មនៅភេកនៅកាណាដាម្សិលមិញខ្ញុំភេកខ្ញុំអត់បានផុសមកប៉ុសហ្នឹងអត់បានថតផងណាដោយសារអីគេខ្ញុំធ្វើប៉ិតកន្លែងណាគឺខ្ញុំនិយាយប៉ិតកន្លែងហ្នឹងណាមិនទៅដាច់ទៅប្រទេសថៃហើយទៅនិយាយថាទៅមើលបកគោព្រំដែនបកគោព្រំដែនក្ដួយម៉ែងឯងនៅកន្លែងណាមិនចោលកចុយអ្ហចាបើផាភ្នែកទឹកចាជំរាបសួរចាថ្ងៃទៅមើលនៅប្រទេសថៃហើយថ្ងៃទៅនិយាយថាថ្ងៃទៅមើលព្រំដែនប្រទេសកម្ពុជាមីចៅកចុយឯងមនុស្សថ្ងៃនេះចូលចិត្តណាអូគេទៅពាក់ព័ន្ធឲ្យគេថោកជាមួយថ្ងៃណាហើយខ្ញុំនិយាយទៀតណាប្រាប់បងប្អូនអ្វីដែលជាហានិភ័យនៃការប៉ះពាល់ណានេះគឺជាក្រុមហ្នឹងហើយខ្ញុំបរិជ្ជពួកនេះគឺជាក្រុមដែលធ្វើការជាមួយស្ថានទូតនៃប្រទេសកម្ពុជាណាជាមួយរដ្ឋាភិបាលគេបង្ហោះគេដាក់ថាថ្ងៃនេះគេមកលេងវត្តហើយអាវត្តហ្នឹងវត្តអីគេវត្តដែលប្រដេចគុណកំពុងតែស្នាក់នៅណាវត្តដែលប្រគុណកំពុងតែស្នាក់នៅការបង្ហោះចេញរបស់អ្នកឯងថ្មីបិទតែ UN អត់ដឹងប៉ុន្តែកុំភ្លេចណាពួកវានេះគឺតាមខំអ្នកឯងដល់ទីបញ្ចប់គេមិនប្រឡែងអ្នកឯងឲ្យរួចខ្លួនស្រួលស្រួលទេអ្នកឯងបង្ហោះថាទៅប្រទេសកម្ពុជាអ្នកឯងសរសេរសំណេរអីគេនឹង screen shot យកទៅដាក់ UN កុំភ្លេចថាបុគ្គលដែលជ្រកកាន UN ក៏មានបុគ្គល CVP ដែរណាតែខ្ញុំអត់និយាយទេណាទុកឲ្យវាលេចកន្ទុយដល់ខ្លួនឯងពួកអីមានការជ្រុំជ្រែងពីប៉ាក់ណាចាពីថ្នាក់លើក្នុងការជ្រុំជ្រែងបុគ្គលទាំងនេះដោយគាត់បានរើសអើងថាអ្នកនឹងមកពីប៉ាក់ណាប៉ាក់ណាក៏អត់រើសអើងប៉ុន្តែកុំភ្លេចបើគេប៉ែងជើងអ្នកឯងគេ screen shot ថាអ្នកឯងបានទៅខ្មែរគេនឹង UN គេនឹងវាយទម្លាក់ខេះអ្នកឯងឲ្យដេកដោយសັດឆ្កែដេកតាមចាំផ្លូវចឹងអ្នកឯងកុំភ្លេចរាល់សម្ដីដែរអ្នកឯងផុសរាល់ពាក្យសម្ដីដែរអ្នកឯងនិយាយថាទៅព្រំដែនណាណាយល់ទេអ្នកឯងប្រយ័ត្នចាដេវីតសំចាជំរាបសួរបងយើងត្រូវតែដឹងណាមាត់នេះសម្រាប់និយាយការប៉ັດយល់ទេមិនមែននិយាយការពៀរទេហើយក៏មិនមែននិយាយកុហកបោកប្រាស់គេដែរណាហ្នឹងហើយសួស្ដីបងលោកហានណាមីក្អានឯងមនុស្សថ្ងៃអញមិននិយាយថាម៉េចទេសំដានថ្ងៃនេះណាចូលចិត្តណាអាយកព្រះយកមកបាំងមុខណាអូប្រសងយកមកឲ្យថោកជាមួយទាំងដែរទាំងវើថ្ងៃនិយាយរិះគន់រដ្ឋាភិបាលថារដ្ឋាភិបាលថោកទៀតប៉ុន្តែបើវាថោកហើយថ្ងៃទៅប្រព្រឹត្តនឹងប្រើសម្ដីថោកដូចវាដែរតើអ្នកណាថ្លៃអ្នកណាថោកឥឡូវខ្ញុំសួរបងប្អូនខ្ញុំនិយាយខុសឬមួយក៏ត្រូវចាហើយខ្ញុំអត់ចូលចិត្តទេខ្ញុំអត់គ្រប់គ្រងរាល់ទង្វើរបស់ក្រុមមីកាហុងណាបកគលប៉ពួកវាមួយក្តាប់តូចគឺជាបកគលដែលបំពោបង្កបំពុលសង្គមណាស់ខ្ញុំនិយាយមែនចូលចិត្តធ្វើអ្វីនិយាយអ្វីដែលអត់ពិតណាហើយបើគេនិយាយអ្វីពីវាពិតវាថាគេនឹងលៀបពោះបង្កើតហេតុការណ៍មូលបង្កាច់វាបង្ខូចវាណាខ្ញុំអត់ចូលចិត្តទេខ្ញុំនិយាយតាមត្រង់ចារ៉ូស៊ីមចាជំរាបសួរជំរាបសួរបងជំរាបសួរចាសែមីហេឡូស៊ីចាសួស្ដីបងសួស្ដីណាខ្ញុំមកចូលចិត្តអ្នកនិយាយបើសិនជាមានបញ្ហាអ្វីយើងនិយាយពីបញ្ហាសង្គមប៉ັດហើយថ្ងៃញ៉ាត់បានចុះទៅប្រគោព្រំដែនផងថ្ងៃទៅមើលប្រគោព្រំដែនក្ដួយម៉ែថ្ងៃនៅកន្លែងណាទៅតែកន្លែងថ្មភ្នំហ៎នៅប្រទេសថៃហ្នឹងណាហើយថ្ងៃមកនិយាយថាស្អីគេថ្ងៃទៅមើលព្រំដែនក្ដួយម៉ែថ្ងៃអីគេណាមីចៃមរាយថ្ងៃរៀននិយាយប៉ັດតែក្នុងនាមថ្ងៃជាមនុស្សស្រីដែលជាតិនិយមណាបើថ្ងៃឈរនៅលើគោលចំហរបស់បកជាសមាជិកបកជាសកម្មជនរបស់បកកម្លាំងជាតិនាងឯងគួរតែនិយាយអ្វីដែលគេហៅថា
ជាការប៉ិតនៅក្នុងសង្គមដើម្បីអីគេយើងយកគេហៅថា credit ដែលយើងក្នុងនាមយើងជាជាតិនិយមនិយាយប៉ិតចាណាខូចគេឯងហើយណាខ្ញុំអត់ចូលចិត្តខ្ញុំប្រាប់ថាខ្ញុំអត់ចូលចិត្តហើយផេកទូរទស្សន៍មួយចំនួនដាក់ផ្លាក CNP នេះណាប្រយ័ត្នប្រយ័ត្នបកគលមួយក្តាប់តូចហ្នឹងខ្ញុំអត់ចូលចិត្តទេណាធ្វើកិច្ចការអ្វីនៅកន្លែងណាតំបន់ណាយើងនិយាយប៉ិតយើងធ្វើប៉ិតចា Frankie Net សួស្តីបងសេចាសួស្តីជំរាបសួរបងជំរាបសួរចា Elisa បកក៏ចាជំរាបសួរបងណាពេលដែលយើងចេះនិយាយពីបញ្ហាសង្គមប៉ិតដែលកើតឡើងប៉ិតគេមានការជឿជាក់និងគោរពឲ្យតម្លៃយើងហើយបើយើងចង់ឲ្យគេទៅមើលផេកទូរទស្សន៍របស់យើងយើងគួររៀននិយាយអ្វីដែលជាការប៉ិតរកបុគ្គលណាដែលថ្លៃថ្នូរហើយហ៊ានប្រឈមមុខណាហ៊ានទទួលស្គាល់ហ៊ានស៊ីសងយកមកផុសនៅក្នុងផេករបស់យើងណាខ្ញុំមិនថាម៉េចទេនៅពេលដែលបង្ហោះរូបភាពរបស់ខ្ញុំណាបង្ហោះក៏បង្ហោះចាស់ប៉ុន្តែដូចខ្ញុំនិយាយចឹងណាខ្ញុំចូលរួមរាល់តែកិច្ចការដើម្បីសង្គមកន្លែងណាគឺកន្លែងហ្នឹងចាខូចឈ្មោះតាំងពីកំណើតដើមមកចាពីកំណើតដើមអីខ្ញុំប្រាប់បងលោកហានហ្នឹងវានិយាយថាខ្ញុំបកកាច់បកខូចបកកាព្រឹត្តិការណ៍មួយបង្កាច់វាមកជីវិតរបស់ខ្ញុំហ្នឹងកើតពីពោះម៉ែរបស់ខ្ញុំមកឪពុកម្ដាយរបស់ខ្ញុំជាពិសេសលោកប៉ារបស់ខ្ញុំគឺជាគំរូគាត់គឺជាអ្នកចម្បាំងធ្វើបីជាចរិតឪពុកម្ដាយខ្ញុំយ៉ាងម៉េចខ្ញុំអត់ខ្វល់ទេប៉ុន្តែខ្សារជាតិរបស់ខ្ញុំខ្ញុំអត់ដែលនិយាយមួលបង្កាច់អ្នកណាទេខ្ញុំប្រាប់ឲ្យច្បាស់រាល់ការនិយាយអ្វីទង្វើអ្វីដែរដែលខ្ញុំធ្វើគឺខ្ញុំហ៊ានទទួលហ្នឹងហើយគឺជាចរិតស៊ីនរបស់ខ្ញុំខ្ញុំហ៊ាននិយាយខ្ញុំហ៊ានទទួលខ្ញុំហ៊ានធ្វើខ្ញុំក៏ហ៊ានទទួលខ្ញុំមិនមែនដាក់ដៀមអាចព្រោះដាក់កราวមុខគេខ្ញុំអត់ចូលចិត្តទេមនុស្សបែបហ្នឹងណាមនុស្សខ្ញុំត្រង់ណារាប់អានមនុស្សគឺអស់ពីចិត្តរាប់អានគ្នាស្រឡាញ់ហ៊ានលះបង់រហូតដល់អាយុជីវិតប៉ុន្តែបើមនុស្សពុតត្បិតនៅក្បែរខ្ញុំអត់បានទេណាមកជើងហើមកលៀនឡើយខ្ញុំអត់បានទេខ្ញុំស្អប់ណាស់ណាណាចឹងបានថាវាភ្លឺវាភ្លឺតាំងពីដើមមកបងចង់និយាយចេះវាចូលចិត្តណាយកព្រះមកដាក់ពីមុខស្បត់ស្បែកហ្នឹងចូលចិត្តបំផុតណាជារឿងចរិតមីកាហុងអានហ្នឹងណាបងឯងចាំមើលមកចានៅថ្ងៃនេះដែរក្រុមការងារស្ម័គ្រចិត្តដើម្បីជាតិខ្មែរចាបាននាំគ្នាធ្វើដំណើរទៅមើលព្រំដែនចាការបាត់បង់ទឹកដីហ៎មិនមែនចេះតែមើលព្រំដែនតែច័ន្ទមនីទេក្នុងនាមខ្ញុំជាប្រជាពលរដ្ឋចាខ្ញុំប្រឆាំងដាច់ខាតការកាត់ទឹកដីហ៊ុនសែនកាត់ហើយព្រំដែនអីគេវាហងៃវារត់ភៀសខ្លួនមកប្រទេសថៃវាមិនតែមើលព្រំដែនអីទេហើយថាអាចារ្យមនីចុះវាថោកមីនេះថោកជាងអាចារ្យមនីទៀតខ្ញុំប្រាប់បងប្អូនណាវាថោកក្នុងនាមជាសមាជិកបកនិងជាសកម្មជនបកខ្ញុំសំណុំពរណាខ្ញុំសំណុំពរទៅកាន់ថ្នាក់លើនៃគណៈបកប្រឆាំងចាមិនថាបកគលនឹងនៅខាងឆន្ទៈខ្មែរឬមួយក៏កម្លាំងជាតិខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំសំណុំពរណាឲ្យមានការអប់រំទូនមានព្រៀនប្រដៅបកគលម្នាក់ហ្នឹងបើសិនជាទូនមានព្រៀនប្រដៅឲ្យมันស្ដាប់ដោះក្បាលចោលកុំទុកឲ្យមនុស្សមួយក្តាប់តូចបង្ខូចដល់ផលគេមួយក្តាប់ធំខ្ញុំអត់ចូលចិត្តទេខ្ញុំអត់គ្រប់ត្រណាហ្នឹងហើយណាជំរាបសួរបងតិនមុនធឿនចាណាបងដែលពីគឹមចាជំរាបសួរអញ្ចឹងហើយខ្ញុំសំណុំពរហើយសំណុំពរទៀតផេកទូរទស្សន៍ដែលដាក់ផ្លាក CNP មិនថា CNP អីខ្ញុំអត់ដឹងទេប៉ុន្តែចូលនិយាយពីបញ្ហាតថភាពដែលឆ្លោះបញ្ចាំងពីសង្គមពិតណាកុំនិយាយមូលបង្កាត់កុំនិយាយបង្ខូចគេដើរផ្លូវថោកយើងទៅថោកតាមគេអត់ត្រូវទេណាវាមិនមែនជារឿងដែលត្រឹមត្រូវខ្ញុំប្រាប់បងប្អូនឲ្យច្បាស់ណាហើយមួយទៀតថ្ងៃនេះខ្ញុំចូលប្រធានបទខ្ញុំចង់ប្រដៅក្បាលណាអាផេកមួយចំនួនណាដែលបង្កើតនៅមេតការលុយផងណាលោកដៃចូលសង្គមនយោបាយខុសរឿងណាកាន់ជើងអាចារ្យមនីថ្ងៃនេះហើយគេដាក់ថាខុសអ្វីខុសអ្វីខុសត្រង់ណាចាំអញប្រាប់ឯងណាបកគលហើយពីដើមមកផលិតមេតការខ្ញុំមានការចូលខមមិននិងឲ្យគោរពឲ្យតម្លៃប៉ុន្តែនៅថ្ងៃនេះអ្វីដែលខ្ញុំមិនឲ្យតម្លៃនៅពេលដែលវាសួរគេថាខុសអ្វី
នៅពេលដែលវាកាន់ជាអាចារ្យមនីចាចាអឺផាងឡៃអ៊ំចាជំរាបសួរជំរាបសួរចាតិចទៀតគាត់មកសុំទោសរដ្ឋាភិបាលហើយព្រោះអស់ផ្លូវដើរធំទៅពួកអីយូអត់ណាត់បញ្ជូនមនុស្សបែបហ្នឹងចេញមកក្រៅប្រទេសដោយសារអីគេកលិចកលុចពុតត្បិតអាក្រក់ឥឡូវអ្នកដែលច្រោះកោនជាមួយគាត់ក្រោយគាត់និងមុនគាត់សកលគាត់គេមកក្រៅប្រទេសអស់ហើយនៅតែវាមួយដោយសារអីគេនិយាយអត់ពុតបរទេសគេស្អប់ណាស់អានិយាយមិនពិតកលិចកលុចពីនាំពីឆ្វេងទៅស្ដាំនេះគឺគេអត់ចូលចិត្តទេចាខ្មែរអមតៈចាសួស្ដីបងណាហើយដូចខ្ញុំនិយាយចឹងរៀនយើងធ្វើទង្វើល្អវាមានហើយទង្វើល្អណាសច្ចៈទៀងត្រង់បើយើងអត់មានទៀតក៏ចប់ដែរចង់និយាយចេះចេះធ្វើតែក្តីល្អយើងត្រូវតែមានសច្ចៈទៀងត្រង់យល់ទេចារីករាយថ្ងៃច័ន្ទចារីករាយថ្ងៃច័ន្ទថ្ងៃរមាស់ខ្លាំងមែនចារមាស់រមាស់ខ្លាំងចារមាស់ខ្លាំងរមាស់ខ្លាំងហើយក៏ចង់និយាយខ្លាំងយល់ទេណាអឺខ្មែរសាមគ្គីទៅខ្មែរគង់វងឃើញតែឆ្លោះប្រកែកគ្នាអញ្ចឹងឯអ្នកកាន់អំណាចគេកាន់ជើងគ្នាអឺកដួយម៉ែងាយអូកដួយម៉ែអញដូចកដួយម៉ែងាយអញ្ចឹងអត់មានខុសទេណាយល់ទេដូចគ្នាព្រោះអីវាម៉ែមិនមែនម៉ែងាយម៉ែហែងនឹងមានឆ្លាញ់ពីរម៉ែអញមានមួយទេយល់អត់យល់ណាអឺដេវម៉ាសេងចាឆ្លោះប្រកែកគ្នាអានេះមិនមែនជាការឆ្លោះទេចេះបែងចែកឲ្យបានច្បាស់លាស់ណាខ្ញុំគ្រាន់តែចង់បង្រៀនមនុស្សឲ្យរៀនក្នុងនាមយើងជាសមាជិកបកជាសកម្មជនបកឬអ្នកជាតិនិយមនៃស្នាជាតិចេះនិយាយពីការប៉ិននិយាយពីតថភាពដែលកើតនៅក្នុងសង្គមប៉ិនមិនមែននិយាយបំផ្លើសណាបំភ្លៃគេទេណាកូនមីចៃមរាយហ្នឹងហើយជេរវាតើអូនអាណាភ្លើជេរវាឲ្យអស់ណាណាគីមអាម៉មសួស្តីចាចាសួស្តីចាអលច័ន្ទជំរាបសួរអ៊ីចាជំរាបសួរលៀងចូលមកប្រធានបတ်របស់យើងបានតែព្រះអង្គច័ន្ទមនីហើយនឹងខ្ញុំទៅមើលព្រំដែនទៅថតព្រំដែនហ្នឹងតើវាខុសអ្វីព្រះអង្គច័ន្ទមនីខុសណាខុសខុសត្រង់អ្នកឯងទៅមើលបង្គោលព្រំដែនអ្នកឯងមិននាំបុគ្គលណាគេហៅថាអឺគេហៅថាស្ថាប័នឬមួយក៏អ្នកគូសប្លង់ទៅតាមណាព្រោះអីអ្នកឯងមិនមែនជាអ្នកគូសប្លង់ទេណាអ្នកក្រិតប្លង់នៃប្រទេសកម្ពុជាអ្នកឯងខុសទៅមិនមានភ័ស្តុតាងក្នុងការបញ្ជាក់ទៅមើលបានតែទៅនឹងមានលក្ខណៈហែហមតែបពលរដ្ឋធម្មតាព្រះសង្ឃធម្មតាដែលលោកនិមន្តទៅឬក៏ពលរដ្ឋដែលគាត់អញ្ជើញទៅវាស់សិតតែ30ម៉ែត្រក្រិតពីបង្គោលមានបញ្ហាគ្រោះថ្នាក់ឬហានិភ័យអត់ទទួលខុសត្រូវអាហ្នឹងហើយជាការខុសយល់ទេខុសណាមានតអូសទាញឬក៏មានតែបញ្ជាក់ថាបង្គោលព្រំដែនហ្នឹងវាយ៉ាងម៉េចយ៉ាងម៉ាទេណាគ្រាន់តែតនិយាយពីប្រវត្តិនៃបង្គោលព្រំដែនហ្នឹងឬក៏ចំណែកដឹងទូតតែពាក់ព័ន្ធនឹងបកគោព្រំដែនតើវាខុសកន្លែងណាតើខុសរហូតណាឬមួយក៏លោកឯងក្បាលកាចាស់សក់ស្កៅប៉ុណ្ណឹងឯងទៅមើលនិយាយពីបកគោព្រំដែនហ្នឹងលោកឯងអត់ខុសខុសត្រង់លោកឯងមកវិញលោកឯងមិនមែននិយាយការប៉ិតលោកឯងនិយាយការពៀយល់ទេហើយមិនមែនលោកឯងអត់សិតទេប្រាប់ទៅលោកឯងបន្តិចណាខុសអ្វីសួរថាខុសអ្វីហ៎ណាណាលោកឯងគួរតែនិយាយនៅការប៉ិតថាបង្គោលព្រំដែនហ្នឹងវាយ៉ាងម៉េចណាប្រទេសកម្ពុជាបើជ្រុលទៅមានអ្នកហែហោមអមដំណើរច្រើនម្លឹងនាំអ្នកក្រិតប្លង់ទៅផងចានាំអ្នកគូសប្លង់អ្នកជំនាញក្នុងការធ្វើការផ្នែកសូរ្យោដីទៅជាមួយផងប្រទេសកម្ពុជាណារាប់ពីបង្គោលព្រំដែនមកកាន់មកទល់បច្ចុប្បន្ននេះតើបង្គោលព្រំដែនវាដើរប្រហែលជំហានហើយចា People Johnson សួស្តីអូនសុខាចាសួស្តីបងចាណាខ្ញុំជាពលរដ្ឋចង់ឃើញតែប្រទេសរីកចម្រើនពលរដ្ឋមានជីវភាពអ្នកណាក៏ចង់បានបែបហ្នឹងដែរបើអត់ចង់បានបែបហ្នឹងខ្ញុំមកដល់ប្រទេសនេះខ្ញុំរស់នៅស្រួលហើយ
ខ្ញុំក៏ចង់ឃើញពលរដ្ឋរបស់ខ្ញុំទទួលបានអឺនៅជីវភាពទូទៅដូចគេដែរព្រោះប្រទេសគេដើរដល់ចំណុចណាប្រទេសយើងដើរដល់ចំណុចណាយើងមើលហ្នឹងហើយពួកខ្ញុំនៅកន្លែងនេះគឺសោកស្រួលហើយខ្ញុំចង់និយាយថាអត់មានអីពិបាកអត់មានខ្វះការងារធ្វើណាហើយមូលហេតុអីបានពួកខ្ញុំនៅតែចូលរួមធ្វើបាតកម្មដែលខ្សែចង់ឃើញមិនមែនបាតកម្មនឹងប្រឆាំងជាមួយរដ្ឋាភិបាលទេហើយក៏មិនមែនបាតកម្មហ្នឹងប្រឆាំងនឹងការអភិវឌ្ឍរបស់រដ្ឋាភិបាលដែរខ្ញុំប្រឆាំង No CLV ប្រឆាំងរដ្ឋាភិបាលត្រង់ចំណុចមួយជំទាស់មិនឲ្យដាក់កម្ពុជាទៅក្នុងគម្រោងអភិវឌ្ឍ CLV ឬហៅកាត់តែគេហៅកាត់ណាហើយមួយទៀតខ្ញុំចង់ប្រាប់រាល់ការអភិវឌ្ឍរបស់រដ្ឋាភិបាលខ្ញុំចូលរួមគ្រប់គ្រងការអភិវឌ្ឍឲ្យមានសេដ្ឋកិច្ចប៉ុន្តែខ្ញុំមិនគ្រប់គ្រងដោយសារគម្រោងដាក់កម្ពុជាក្នុងគម្រោងតំបន់ត្រីកោណមាស CLV ឬ DTA នេះគឺដោយសារណាព័ត៌មាននៃប្រទេសកម្ពុជាទទួលមកច្បាស់លាស់ហ่ะរបស់របាយការណ៍វៀតណាមប្រទេសកម្ពុជាត្រូវតែដាក់25ខេត្តក្រុងនៅក្នុងប្រទេសកម្ពុជាសួរថាប្រទេសវៀតណាមវាមានខេត្តវាមានក្រុងវាដាក់ប្រមាណខេត្តប្រមាណក្រុងយើងអត់ដឹងណាសំបីតែមួយខេត្តក្រុងក៏យើងអត់មានផងដែរណាឥឡូវខ្ញុំសួរតែការរដ្ឋាភិបាលវិញមិនថារដ្ឋាភិបាលយួនឬរដ្ឋាភិបាលខ្មែរខ្ញុំសួរថាវៀតណាមវាដាក់ប្រមាណខេត្តក្រុងដែរណាបើអាចចង់ឲ្យកម្ពុជាដាក់នៅគម្រោងបែបហ្នឹងឡាវដាក់25ខេត្តក្រុងដូចគ្នាវៀតណាមដាក់25ខេត្តក្រុងដូចគ្នាហើយត្រូវមានសិទ្ធឲ្យពលរដ្ឋចរាចរចេញចូលដូចគ្នាដែរណាប្រកបរបរអាជីវកម្មដូចវៀតណាមមករស់នៅប្រទេសកម្ពុជាប្រកបមុខរបរអាជីវកម្មដណ្ដើមអាជីពអាជីវកម្មរបស់ខ្មែរយ៉ាងម៉េចខ្មែរក៏មានសិទ្ធទៅដណ្ដើមអាជីពនិងបង្កអាជីវកម្មដូចគ្នានៅប្រទេសវៀតណាមហើយហ៊ានទេប៉ុន្តែកពូចៅយួននេះពេលដែលវាចូលមកចាវាចូលមកចាសេចភោសួស្តីនិងសួស្តីបងប្អូនដែលចូលមុនចូលក្រោយចាណាវៀតណាមវាធ្វើអ្វីវាក្រឹបវាច្បាស់លាស់ពេលដែលខ្មែរយើងទៅត្រួតពិនិត្យបង្គោលព្រំដែននៅ30ម៉ែត្រពីបង្គោលព្រំដែនយើងដាក់តដល់បង្គោលយើងឯងវាចង្អុលមុខវាបង្វែរកណ្ដុងកភ្លើងត្រៀមចាំបាញ់យើងជានិច្ចដើរចូលតែមួយចំហៀនគឺវាបាញ់ងាត់ណាសួរថាវាដើរចូលមករាប់សិបគីឡូរាប់រយគីឡូម៉ែត្រវាងាប់ទេវាអត់ងាប់ទេវាទទួលបានការការពារពីរដ្ឋាភិបាលទៀតកន្លែងហ្នឹងហើយដែលខ្ញុំមិនពេញចិត្តខ្ញុំគិតថារដ្ឋាភិបាលលំអៀងខ្ញុំនៅតែទទួលសំណពរឲ្យរដ្ឋាភិបាលកុំលំអៀងចំពោះពលរដ្ឋខ្លួនឯងនិងពលរដ្ឋគេណាបើជ្រុលតែបាក់សិតឲ្យមានសិតចេញចូលឲ្យសិតចេញចូលដូចគ្នាណាមិនសិតចេញចូលតែពលរដ្ឋគេមកណាមកថ្ងៃនេះដូចអ្នកមីងមូសុខួរគាត់មានប្រសាសន៍ម្សិលមិញចាមកថ្ងៃនេះមកខែនេះមកឆ្នាំនេះมันដឹងថាថ្ងៃស្អែកណាឬខែក្រោយឆ្នាំក្រោយវាទៅវិញឬអត់យើង no i don't know យើងអត់ដឹងយល់ទេគឺយើងអត់ដឹងណាយើងអត់ដឹងសុទ្ធតែជាបញ្ហាដែលនិយាយពីមាត់តែប៉ុណ្ណោះណាពីព្រោះអីមកពីយើងអស់ទំនុកចិត្តយើងអស់ទំនុកចិត្តហើយណាយើងអស់ទំនុកចិត្តទៅលើរដ្ឋាភិបាលបង្ហាញឃើញឲ្យច្បាស់ជាក់ស្ដែងបែបនេះតើពលរដ្ឋណាលោកមានទំនុកចិត្តទៀតបងប្អូនសាកសម័យគិតមើលមិនថាអ្នកណាជាអ្នកណាខ្ញុំបីតែខ្ញុំអស់ទំនុកចិត្តនេះខ្ញុំអស់ទំនុកចិត្តអញ្ចឹងចំណុចមួយដែលខ្ញុំចង់បានមិនថាអ្នកស្នេហាជាតិមកពីសិទ្ធិគណៈបកណាទេចូលនិយាយពីបញ្ហាពិតដែលកើតឡើងនៅលើសង្គមយើងដើម្បីជាណាជាផ្នែកជាច្រមុះជាទឹកចិត្តជាបេះដូងរបស់ពលរដ្ឋជាទំនុកចិត្តតែមួយគត់របស់ពលរដ្ឋដែលពលរដ្ឋលោកចង់ដឹងព័ត៌មានពិតនិយាយពីការពិតចង់ដឹងពីសកម្មភាពយើងពិតតើយើងអាចធ្វើបានមានភាពក្លាហានថាយើងបានទៅបង្គោលព្រំដែនហ្នឹងនៅប្រទេសកម្ពុជាមែនដែរឬទេអាខ្លាចឡើងរួចឆ្លាញ់អានិយាយឡើងទៅបង្គោលព្រំដែននៅប្រទេសកម្ពុជាកុហកវាមិនមែនជាការពិតខ្ញុំអត់ទទួលខ្ញុំអត់ទទួលយកបានខ្ញុំប្រាប់បញ្ហាសេដ្ឋកិច្ចនៅប្រទេសកម្ពុជាធ្លាក់ដុនដាបហើយនៅមានអាឆ្កែខ្លះណាមានមុខមកព្រុសណាអាមន្ត្រីខ្លះមានមុខមកព្រុស
សេដ្ឋកិច្ចឡើងមួយកម្រិតទៀតណាសេដ្ឋកិច្ចឡើងមួយកម្រិតទៀតប្រជាពលរដ្ឋកាប់ឆ្នាំងហើយណាណាជាពិសេសប្រហែលថ្ងៃមុននេះដូចជាមានការចាប់មេសមាគមកង3វ៉ាន់ពៅចាឥឡូវខ្ញុំមិនទាន់ដឹងទទួលព័ត៌មានថាវាយ៉ាងម៉េចទេណាសំបីតាពួករត់ផាសស្អាតណាពួកគាត់ក៏រអ៊ូរទាំថាចាំឆ្នាំងបាយរៃរស់ដែរវាជាការប៉ិតអញ្ចឹងខ្ញុំសំណុំពរឲ្យអ្នកថុកសូតាមបណ្ដាទូរទស្សន៍នានារៀននិយាយនៅការប៉ិតកុំនិយាយមួលបង្កាច់គេណាកុំនិយាយមួលបង្កាច់គេ